ណាប៉ុន្តែមើលញោមទីធ្លាល្អមែននិយាយមិននិយាយលេងសើចរៀងការ៉េ4ជ្រុងណាញោមស្អាតគ្រាន់បើជាងភ្នំបរិយថ្មវត្តគេមានភ្នំគេកាយភ្នំធ្វើវត្តវត្តឯងមានភ្នំទៅទិញដីភ្នំចាក់វត្តនៅកំសត់ដែរកន្លែងនឹងញាតិញោមហើយណាប៉ុន្តែតាមដំណើរចឹងទៅធ្វើម៉េចបើចាស់ពីដើមគាត់រៀបប្លង់ខុសគាត់រៀបប្លង់ខុសព្រោះចាស់ពីដើមមិនចេះគូប្លង់គូអីណាធ្វើវត្តធ្វើអារាមតាមវិចិត្រនឹកឃើញភាសាគ្នាត្រូវគ្នាតែ4 10នាក់ដាក់ស្កើតនៅនឹងម្ដោយទៅអត់ដឹងថាកន្លែងណានឹងវាធំវាល្អទលាអត់ហើយដោយកន្លែងនេះគឺល្អណាស់អញ្ចឹងបានថាព្រះអង្គគ្រូជាម្ចាស់ដឹកនាំនឹងគឺត្រឹមត្រូវហើយហើយថែមទាំងមានញាតិញោមគាត់មានមโนសញ្ចេតនាជាមួយទោះបីជានៅឆ្ងាយយ៉ាងណាមានតាំងពីអ្នកស៊ីមរៀបភ្នំពេញមកច្រើនអ្នកខេត្តកំពង់ធំវត្តនេះដាច់ស្រយ៉ាលប៉ុន្តែដល់តែមានកម្មវិធីទៅភ្ញៀវមិនដាច់ដោយសារព្រះអង្គគ្រូនឹងលោកមានណោយទៀនផងឯណាមួយនឹងក៏ជាអ្នកមានឧបការៈជួយផ្សព្វផ្សាយអវាទព្រះសម្មាសម្ពុទ្ធផងញាតិញោមស្ដាប់ឮក៏មានចិត្តជ្រះថ្លាមានកម្មវិធីអីក៏ជួយចឹងទៅញ៉ែជួយដើម្បីកសាងកន្លែងដែលបណ្ដោះទៅដោយធនធានមនុស្សគឺវត្តអារាមហ្នឹងហើយពីសង្គមញាតិញោមពិចារណាមើលលើវត្តអារាមហ្នឹងពីដើមឡើយញាតិញោមដឹងហើយมันមានសាលារៀនមែនទេអត់តាន់មានសាលារៀនมันមកវត្តចឹងមែនទេអាត្មាមិនរៀនដល់ថ្នាក់ទាបទេអាត្មារៀនហើយក៏មិនរៀនថ្នាក់តូចដែរអង្កាលអាត្មានៅអាយុ12 11 12ឆ្នាំមិនរៀនសាលាតូចទេសាលាបបិនណានៃគឺសាលាឆាន់រៀនសាលាឆាន់អត់មានតុកអង្គុយពូបសរសេរដល់ទៅពេលគាត់ថាចង់ទៅផ្ទះវហេវបាយហើយក្មេងដល់ហេវបាយធ្វើទម្លាក់ក្តារទៅក្រោមតាមប្រហោងអានៀបសាលាព្រុសលោកគ្រូសុំឈឺណោមមួយម៉ែណាឆ្កើទៅផ្ទះអូយសុបាយដល់ចំនួននឹងញោមឯងមិនទាន់កើតទេចំនួនយូអើមុននេះក្លែជីកង់ឈើទៀតនោះអើយកំសត់ណាស់ញាតញោមកាលនោះហើយតាចេញវារៀនទៅហើយអើឲ្យតាហើបាយទម្លាក់ក្តារតាមប្រហោងអានៀបលោកគ្រូសុំឈឺនៅមួយចោះទៅបាច់អាមួយវាក៏ចោះចាញ់សុំដែរមកប្រាប់ពីក្រុមហើយសុំនឹងឯងខ្លាចគ្រូមិនឲ្យទៅមកឲ្យទម្លាក់ក្តារមកលើលោកគ្រូសុំឈឺនៅមួយដែរអើទៅមែនណាស្គើទៅក៏នៅហួសវត្តមានឯណាអាទឹកឆាច់ឆាច់យើងធំជង្គង់គប់ក្តារបិឆាច់ទឹកឯងមួមដល់ផ្ទះអូយចំនួននឹងតាំងយាយជីនេះនៅទូទូកាលនឹងអសារចំនួននឹងឃើញទេហើយធ្លាប់រៀនក្រោមដើម7ដល់ទៅពេលឥឡូវនេះស្រុកយើងក៏មានសុខសន្តិភាពសានត្រានស្រួលបួលមកឥឡូវហ្នឹងក៏រាជរដ្ឋាភិបាលថ្នាក់ដឹកនាំអីក៏មានការរៀបចំកសាងជាសាលារៀនច្រើនតាមវត្តអារាមនានាណាឥឡូវមានកន្លែងរៀនត្រឹមត្រូវប៉ុន្តែរវត្តអារាមខ្លះក៏នៅខ្វះខាតហ្នឹងខ្វះខាតដូចជាសាលាក៏មានប៉ុន្តែចំនួនតិចទេមិនច្រើនទេហើយមួយទៀត
ដែលយើងចាំបាច់ត្រូវកសាងទីធ្លាវត្តអារាមជាពិសេសវត្តកន្លែងដែលប្រសង់បុះរៀនហ្នឹងមិនមែនបុះរៀនតែប្រសង់អ្នកបុះទេយាយតាពុទ្ធបរិស័ទស្រីប្រុសចិត្តឆ្ងាយក៏មកសិក្សារៀនសូត្រនៅវត្តហ្នឹងដែរអញ្ចឹងញាតិញោមត្រូវយល់អត្ថន័យពាក្យថាវត្តអារាមឃើញទេដែលគេចំណាំនិយាយថាវត្តអារាមវត្តហ្នឹងគឺកន្លែងដែលប្រតិបត្តិកន្លែងដែលសិក្សានឹងហើយធោអាសខាវិន័យអារាមគេប្រែថាកន្លែងដែលរីករាយចិត្តអញ្ចឹងវត្តអារាមជាទូទៅវត្តខេត្តតកែវខ្លះគាត់ក៏កសាងសួនច្បារញោមចូល46,000 ដុល្លារគាត់ណសួនច្បារមកសួនមាន10,000ក៏មានដែរទាំងចាក់គ្រឹះទាំងរៀបអត់ទាំងបូកទាំងជាងទាំងឈ្នួលទាំងផ្កាដាំសិតតែមួយដើមមួយទួងឯណា10ដុល្លារ20ដុល្លារ50ក៏មានដែរស្អាតញាតញោមណាវត្តអារាមហ្នឹងគឺកន្លែងដែលចូលមកសប្បាយរីករាយចិត្តហ្នឹងហ្មងអញ្ចឹងបានពីដើមឲ្យតែគេពិបាកចិត្តប្រពន្ធជេរអីគេជីកកង់3កូនមកលេងវត្តអញ្ចឹងទៅណាមកលេងវត្តចុះមកលេងវត្តឡើងប្រពន្ធគេជេរផ្ដាំតាមលោកអញ្ចឹងទៅលោកបងបើឃើញអាបាតគុកប្តីខ្ញុំទៅនឹងប្រាប់វាឲ្យមកវិញផងអាបាតគុកណាញោមទេអាបាតគុកប្តីកណានោះណាអានឹងក្រែងដៃគូលោកបងឲ្យធ្លាប់បួសមួយគ្នាអេវាអាចេះទៅវិញណាបានប្តីបន្តិចហ្នឹងក៏ម្យ៉ាងអញ្ចឹងទៅណាញោមបន្តិចពីមុនវាមិនល្អប៉ុន្មានបន្តិចឥឡូវខ្លាំងហ្មងសាសអី3លីត្រអីងើយតែ2ដងក៏ដាច់ដែរតែឥឡូវវាយគ្នាតាមបនអីសើតន្តិតទាំងអស់ណាអត់បានទេលួចឆ្មាលោកសួរឲ្យដល់តន្តិតដែរណាសើតន្តិតគូតមីក្រូលោកអីហ្នឹងបាត់តន្តិតហ៎បើតន្តិតខ្លះបួសមកភាសាអញ្ចឹងណាតន្តិតកោលោតចាញ់មីម៉ាយបិឆោតអស់ពោតបិយការអញ្ចឹងណាបានដូចតន្តិតឡុងចន្ទានេះហ្នឹងនាងណាបានសំណាងធ្ងន់មកមកយេយាយយាយក៏ថាកំមឯងយកទៅបានថាណាឥឡូវមែនហួសពេលហើយយាយជីអើយធ្វើម៉េចជាតិនេះយាយវាហួសពេលហើយអញ្ចឹងបានថាហើយញាតញោមចូលរួមទៅណាបានប៉ុណ្ណាក៏ប៉ុណ្ណឹងទៅហើយពិធីនេះគឺលោកបានធ្វើធំដុំហ្នឹងម្សិលមិញមានសម្ដែងធម៌ដែរញោមចាណាសម្ដែងធួដែរហើយព្រឹកនេះអាត្មាម្ងឯងអញ្ចឹងទៅព្រោះអាត្មាថ្ងៃនេះក៏ប្រញាប់ដែរញោមពីម្សិលមិញហ្នឹងតាមពិតត្រូវទេសនាគេនៅវត្តស្លែងយើងស្រុកឧដុង្គទេសហើយអីហើយត្រូវមកនេះប៉ុន្តែចៃដន្យអ្នកស្រុកកំណើតគាត់ធ្វើបុណ្យគាត់ចង់បានមានណាចេញពីភ្នំបរិយមកឧដុង្គចេញពីឧដុង្គទៅតកែវវិញហើយចេញបានចេញពីតកែវម៉ោង10កន្លះមកកំពង់ធំនេះមកដល់វត្តពោធិញ្ញាណរបស់លោកតាសុកគង់នេះម៉ោង2ល្ងាចមិញហ្នឹងអាត្មាលោកកម្មក្រាស់មួយញោមកំពង់ធំលោកថ្ងៃទី4មកកំពង់ធំទៀតទៅវត្តស្អីណាវត្តស្អីស្លែងដែរមិនដឹងហ្នឹងហើយវត្តស្លែងដែរផ្លូវវៀងក្រុងទៀតទេអាត្មាអីខែ6នោះចុងខែនោះកំពង់ធំទៀតកំពង់ថ្មបែបជាប់ស្នែអ្នកកំពង់ធំហើយមិនស្រួលបើញាតញោមអ្នកកំពង់ធំឃើញអញ្ចឹងស្អាតស្អាតហ្នឹងឃើញ
មើលព្រះអង្គគ្រូឡានសុមនោវិញបួសជិត30ឆ្នាំហើយនៅអង្ងឹតដដែលហើយមើលញាតញោមនេះម្ដុំនេះវិញស្អាតស្អាតហ្នឹងអ្នកណាសនោះមើលទៅដូចស្ដែកសៀងខ្លះនោះមើលទៅដូចកំប៉ុងគូជាន់ណាមិចហើយរៀងស្អាតស្អាតតែសិអ្នកធូរអ្នកអាទាំងអស់ណាហើយមកធ្វើបន់ទលាយក៏ខ្លាំងដែរអ្នកកំប៉ុងធំហ្នឹងហើយនិយាយដើមលោកហ្នឹងក៏ឈ្ងុយដែរនិយាយដើមលោកគ្រូឡានសុំណូហ្នឹងហើយចឹងបានថានេះព្រះអង្គគ្រូចេះត្រង់ថាសរសើរលោកត្រង់ថាលោកបួសរៀនចេះដឹងបានច្រើនហើយលោកមកឈួជើងកសាងវត្តចំហោធំទៀតនៅនេះតែអាត្មាអត់ទេអាត្មារាល់ថ្ងៃនេះមាននៅស្រុកកំណើតទេស្រុកកំណើតអាត្មាស្រុកលិចទឹកគេហៅអាផ្ទះលិចទឹកស្រុកលិចទឹកស្រុកបុរីជលសាខេត្តតកែវវត្តគោកពោស្រុកកំណើតហ្នឹងនៅបានប្រហែលជាតាំងពីបួសមកវា7 8 10ឆ្នាំនេះបានប្រហែលជា3ឆ្នាំកន្លះនៅស្រុកកំណើតមកទល់សពថ្ងៃនេះក៏អត់ទៅនៅដែរព្រោះស្អប់អាអ្នកនិយាយដើមបើអ្នកនិយាយដើមសើបចុះសើបឡើងមេឯងចង់ទាំងអស់សត្វអ៊ុំឯងខ្លះនៅអ្នកដតីអញ្ចឹងទៅវាពិបាកត្រង់ថានៅស្រុកហ្នឹងវាពិបាកអចេះមានអាត្មាដែលស្អប់ខ្ពើមទេនៅតែជួយអញ្ចឹងមានតិចជួយតិចមានច្រើនជួយច្រើនប៉ិនតែមិនជួយអស់ពីខ្លួនទេមែនជួយស្អីទេជួយប្រម៉ែប្រមូលញាតញោមណាដែលគាត់មានលុយហើយរៀបស្លាប់ចាយកើតអីហ្នឹងជាបួលគាត់ឲ្យទៅជួយកសាងទៅតែរបស់ខ្លួនយើងសម្រាប់ដោះស្រាយខ្លួនយើងបងប្អូនម៉ែឪឬក៏លោកនៅវត្តជាមួយគ្នារឿងកសាងអីនោះមានតែខ្លះគេនិយាយចេះទៀតគេថាអាត្មាគេថាលោកនឹងទេសនាបានលុយមកបានបច្ច័យមកទុកបច្ច័យខ្លួនឯងគ្មានចេះយកលុយនឹងទៅកសាងយកអានេះនិយាយចុះនិយាយឡើងចំណែនលោកមានដឹងខ្យល់អីដល់អាត្មាថាទៅវិញអញ្ចឹងអាមួយហ្នឹងវាធ្វើខ្សែបាន10លានវាមិនយកមកកសាងវត្តអស់អាហ្នឹងដល់អញ្ចឹងបានធ្វើឯងមុខមហិមហិបានអាមកកភ្លៀងវល3គុំដាច់ក្បាលប៉ັດឯវិញស្អប់ណាអញ្ចឹងចេះមកចំណែនលោកអីមិនដឹងគេកសាងទៀតគេធ្វើមិនកសាងគេធ្វើមិនចុះប្រម៉ែប្រមូលញាតញោមមកហ្នឹងស្អីគេអាហ្នឹងម្ដងមួយលានម្ដង2លាន20លាន30លានស្អីគេអាហ្នឹងស្លឹកឈើមែនដូចគ្មានចេះអសរនិយាយចេញមកតំណោតតំណើបផ្លាក់បផ្លុកគ្មានដឹង10គ្មានដឹង20អន់ជាងយាយនេះធ្វើឯងចូលណាយកលុយប៉ុន្មាន1000មកប្រគេនឯងព្រមទុកចាក់កទុយលេខអត់ទេយាយនេះណាមកលោកចង់បានឯងចាស់ហើយហ្នឹងទុកចាយអត់ទេត្រូវចូលនោះណាណាគេថាទេសនាបានអូលោកនឹងលួយមិនខ្វះប៉ុន្តែមិនចេះកសាងសោះគេថាអញ្ចឹងអាត្មាកសាងរាល់ថ្ងៃមន់ដុតកូកាមន់ដុតទឹកដូងពោះគោណាបកងស្នោកសាងកាពះហ្នឹងឲ្យវារស់ទេបានយូរយល់ទេហើយបើយកមកទិញតែអត់ទិញតែថ្មណាអាណាស៊ីថ្មស៊ីអត់មិនងាត់
យាយចេញមកតណៅតណៅបាស្អីគេនេះអត់ទេអានិយាយចេញមកមិនចេះអសរប្រយ័ត្នមិននិយាយដើមលោកអញ្ញែញ៉ែនោះអត់បានទេដូចគ្មានដឹងស្អីស្អីណាអូអញ្ចឹងបានមកកសាងស្ទេម៉ែអោគេបាច់ឲ្យហូបអញ្ចឹងអ្នកបុសលោកអោគិតម៉ែអោអូអញ្ចឹងបើមិនគិតម៉ែអោទៅគិតជ្រូកអញ្ចឹងនិយាយចេញមកគ្មានដឹងស្អីសោះបែបមិនចេះអសរអាត្មាតែមិនចេះអសរអីអ្នកគេផឹកជុំជុំគ្នាគេនិយាយលោកនឹងគ្មានចេះកសាងស្អីទេទេសនាបានទុកអាចារ្យខ្លួនឯងអាត្មាបើហើទៅវិញម្ដងដាក់មេក្រូបាយមុខទៅនឹងដាក់ម្ដងទួចុះអ្នកថានេះវាធ្វើខ្សែបាន10លាន2លានចុះវាមិនយកមកកសាងវត្តឲ្យអស់វិញវាទុកចាំប្រពន្ធកូនវាងាប់ឲ្យឲ្យងាប់អស់គ្នាទៅដល់អញ្ចឹងស្ងាត់ជ្រាបឃើញឯងឥឡូវលេងហ៊ានមើលមុខអាត្មាអត់បានទេចេះចេះអីនិយាយដើមលោកឯងអស់ចាជាងលោកត្រង់ណាទៅទោះបីជាលោកខុសបន្តិចបន្តួចក៏នៅអក្រង់បើជាងឯងដែរមែនទេញាតញោមមិនអស់ចាជាងលោកទេមុខនេះមុខគិចលោកមិនរួយទេមុខនេះឲ្យតែដាច់ខ្យល់ម៉ាត់អនិច្ចាវត្តសង្ខារាស៊ីផុយ40000កុំចេះតាហ៊ានអូនជីនេះគិចមិនរួយទេអូនយល់អមរនកក់ទុកហើយទៅមុខយើងនឹងមុខគិចលោកមិនរួយអីស្អីបន្តិចនិយាយដើមលោកអគេថាអញស្អប់លោកវត្តហ្នឹងឯងអញចូលចិត្តលោកវត្តហ្នឹងដល់ទៅពេលចូលឆ្នាំវាមកលោកបាសវត្តហ្នឹងដែរអានេះស្អប់មែនអាអាត្មាបានបិទវាមិនឲ្យវារំហីអញស្អប់លោកវត្តហ្នឹងអញចូលចិត្តប៉ុន្តែជាបំផុតមករងាប់ស្អីខ្វះអីវត្តមកកណូមិនទៅរោមិនបកាច់ទៅនៅឯណាទៅនៅរោអីចំនួនយើងពីដើមមិនអញ្ចឹងប៉ុនទៀនមានរោណាញោមចាពីមុនតែចានតែព្រីអីមិនយកបោះលោកនិយាយដើមលោកនិយាយដើមលោកចាក់រុកលោកដល់ម៉ែវាងាប់មកខ្ចីឆ្នាំងលោកស៊ីផយទៅយកអាត្មាមិនទាន់ឲ្យដល់កុំកុំមកខ្ចីចានឆ្នាំងគួយញ៉ែរហូតហ្នឹងមិនទៅញោមញោមឯងមកហួរឯងមកខ្ចីចានទៅបងគ្នាគេមក3នាក់អញ្ចឹងកើជើ2ហ៎ក៏យំនោះសុបាយយំនោះហើយប៉ុនក៏ប្រកេនច្រើនច្រើនដែរយំនោះនឹងសូចិត្តងប់1500ទេសនាទេសនាលេងទេសបាន7000អឺសង្ឃទាន2500ធូបដុំទាន2ដើម85ដើមអឺអឺមិនសោតដែរយំនោះហ្នឹងហ្នឹងហើយមែនទេនិយាយការពិតហើយឲ្យតែធ្វើបនធ្វើទៀនមើលបនដាលៀនបនរួមភូមិបនដបងទៀនបនកតញ្ញូបច្ច័យ4នេះអត់មានរោងទេកាលនោះអត់មានរោងដែករោងអីទេអ្នកស្រុកគេកាប់ឈើកាប់អីអាកណាត់យើងអីអាប៉ាតង់គេនឹងដាក់ឲ្យធ្វើឲ្យហើយចានឆ្នាំងឯខ្ចីរបស់លោកឯងប៉ិនតែមានប្រសក់ខ្លះកំណត់ថោកទៀតឃើញចានលោកថ្មីថ្មីចានលោកມັນយកឆ្នាំលៀបអាគូជើងក្អែកហ៎ញ៉ាលេខបោកបើយកស្អីដោះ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 ហើយបើយកចានបែកដាក់ឲ្យលោកបើយកអាថ្មីរបស់លោកហើយធ្វើដូចលោកហ្នឹងចេះអសអញ្ចឹងដល់ពេលមកវិញលោករាប់រាប់ចុះរាប់ឡើងអានេះដូចមិនចានអាថ្មាទេលោកដឹងទេតាមិនលោកឈួតណាខ្ចីប៉ាន់ខ្ចីកំសៀវទៅបាត់គម្របអស់លីងមកតែខ្លួនគំនិតអន់មែនទេណាហើយលោកគំនិតកើតប៉ុណ្ណឹងហើយយើងគំនិតអត់កើតប្រហែលលោកមិនថាលោកអន់ទៀតឥឡូវញាតញោមគិតមើលលោកខំខ្លួនតែមួយហើយលោកខំស្វះស្វែងគៀងគួរប្រម៉ែប្រមូលញាតញោមមកចាក់ដីជួយកសាងពហិកសាងនេះកសាងនោះអញ្ចឹង
ហើយបើយើងគ្រប់គ្នាធ្វើកើតទេធ្វើមិនកើតទេអញ្ចឹងកូនតាមកផ្ទះហ្នឹងមិនដឹងអីម៉េចផងខ្លាំងប្តីមួយគ្រប់គ្រងបានផងមករោមកទៅលោកអាអាត្មាមនុស្សប្រុសនិយាយដើមលោកមិនសូវខឹងប្រមាណជាពិសេសអាមនុស្សស្រីនេះខ្លួនឯងជាស្រីឯងធ្វើអស់ស្រួលបួលបន្តិចទៅក្រែងឯងសាក់យកធ្វើប្រពន្ធចេញមកនិយាយដើមឯងអាចឆ្កែណាយកឲ្យនៅព្រៅនៅហ្នឹងដូចយាយពីរនេះនៅកំមុំកាចាស់រាកនៅហ្នឹងអាណាអាយាយពីរនេះឯងចង្អុលមុខក៏មិនខឹងឯងថាក៏មិនខឹងឯងស្ដីក៏មិនថយបែបគូកម្មឯងហើយយ៉ាគូប៉ះយាយនេះវាងាប់មកឯងបាច់ដល់ស្អែងាប់ឯងហ្នឹងយាយនេះបែកស្ដាប់លឺទេមិនរួលក្តឹងតែញ៉ាំអត់លឺ Hello Hello how are youអត់យល់ក៏ថាអត់យល់ឃើញគេសើចចេះសើចគេអើប្រពន្ធតាណាហើយមិនក៏មិនយល់យាយនឹងទៅផងនេះវាបាក់អញ្ចឹងបើថាមនុស្សប្រុសនិយាយដើមលោកមិនសូវអីប្រមាណទេវាប្រុសដូចគ្នាតែមនុស្សស្រីនិយាយដើមលោកធ្វើដូចឯងត្រឹមត្រូវមមណាស់ធ្វើដូចលោកមិនដឹងរឿងមួយថ្ងៃអង្គុយតលេងស៊ីគូថៃសុតហើយនិយាយតែដើមប្តីប្តីខ្លួនឯងមួយគ្រប់គ្រងបានហ្នឹងសង្វឹងមួយថ្ងៃ4ដងជាប្តីសត្វអាខ្មោចអាបាតគុកអាត្រូវមានប៉ិនជាមួយនៅជាមួយអាត្រូវមានឡង្កូន7ជាប្តីសត្វតាត្រូវមានហើយបើដឹងទៅវាត្រូវមានយករស្អីវាចិត្តងប់ទៅហើយហ្នឹងប៉ិនកម្មជាមួយអាត្រូវមានមកពីយើងនាងក្របបែកបកម្មជាមួយពូមានចឹងក្របបែកឲ្យមានវាស្ដៀងគ្នាដល់អញ្ចឹងវាចេះខ្ទុះរាល់ថ្ងៃតែឆ្កែដេកលក់ហងជេររាល់ថ្ងៃយ៉ាងហើយធ្វើឯងចូលប្តីដូចឡុងចាន់ថាល្អចង្អប់វាមិនយល់ទៅយកប្តីឈ្មោះស្គួតអញ្ចឹងធ្វើឯងចូលប្តីល្អមកបួសអស់ហើយអញ្ចឹងបានគេចំណាំគេនិយាយថាប្តីមិនចេះលេងស្រីប្តីមិនចេះមានស្រីប្តីមិនចេះផឹកស្រាប្តីមិនចេះចូលការ៉ាអូខេប្តីមិនចេះលេងល្បែងប្តីមិនចេះជក់បរិយមានតែក្នុងលោកនេះអាត្មាថាមានមួយតែអានឹងម្ដងឈ្គួតម្ដងជាភាកច្រើនងប់ចង់អស់ហើយអាត្រឹមត្រូវអញ្ចឹងនៅមួយនេះឈ្គួតទៀតពួកមនុស្សវាមិនចេះសោះអាណាឲ្យដើរជាមួយហើយមនុស្សអញ្ចឹងគ្មានញាតទេគ្មានញាតតាលតោលមិនចេះផឹកមិនចេះជក់មិនចេះស៊ីមិនចេះដើរលេងមិនចេះលេងល្បែងវាអត់ញាតមិត្តដល់អត់ញាតមិត្តថែមទាំងប្រព័ន្ធវាកម្រេះទៀតមិនឲ្យលុយចាយទៀតអាញាតមិត្តគ្មានទៀតគ្មានអាណាហៅផឹកហៅស៊ីស្គមយូរយូរងប់ហើយនៅមួយបើលមិនសូវគ្រប់ទឹកទេព្រោះវាខ្វះខាតស៊ីចុកអញ្ចឹងគ្មានទេក្នុងលោកនេះនោះអញ្ចឹងបានថាប្តីគេរកអាណាដែលចេះសពចេះគ្រប់ដូចឡុងយ៉ាងថាអញ្ចឹងឃើញទេអញ្ចឹងអាជេបចោក៏ចេះចង់អាបុករុកឆ្កៀលកសាំងចេញទាំងក្របក៏ចេះឃើញទេនិយាយទាំងអស់និយាយទៅទាំងអស់มันល្ងងទេមុននឹងបួសហ្នឹងខ្លះគេថាបួសហ្នឹងលោកបួសហ្នឹងខ្ជិលមិនចេះច្រឡំធំហើយអូនមុននឹងបួសភ្ជួរស្រែបាន2ដងភ្ជួរគោ1អូវស្ទូងបាន2ដងទៀតជ្រូតបាន2ដងទៀតចងសំទូចដាក់មួងចេះទៀតក៏ស្មានដល់ល្ងងស្លកកោក៏ចេះទៀតបហើក៏ចេះដែរអូនក៏ស្ដាងពេកហើយអូននាងណាបានសំណាងហើយអូនកុំចេះហ៊ានមិនល្ងងទេណាឆ្លងកាត់អស់ហើយ32អង្គឡើងធ្វើចុងភៅមួយអង្គអ្នកដាំបាយមួយអង្គអ្នកស្លនេះចុងភៅមួយឆ្នាំជិតប្រពន្ធឆ្នាំផ្ទះលហុងតែ2ផ្លែទេ
ទឹកមួយឆ្នាំងត្រីខពីកំប៉ុងស៊ីរកអើចាំបើគ្រូសង្កេតឲ្យប៉ុណ្ណឹងមិនស្លប៉ុណ្ណឹងដាក់ទៅអូហើយបាយគេគ្រប់គ្នាដាំតាមមុខឯងបើក្រុមអាត្មាដាំឡើង3លឿងមកដុំយកអានោះគ្រូវាមិនចិត្តវាឡើងដូចបោគោមកដុំអាមកដុំនោះលឿងនោះវាទុំខ្លាំងផ្សែងផ្សែងទៅអានោះរៀងរឹងរឹងអានោះជ្រេខ្វាក់ចាំមកមួយឆ្នាំធំប៉ុន្តែអត់សល់ទេអូនលីងមកហើយសំឡោះមែនទេអត់មានអីកុលចក្រីអីអត់មានដំឲ្យដាក់ស្រួលបួលទេប្រហែល5ម៉ែត្រវើផ្លុកវើផ្លុកម៉ែអែមជូរជាត់មកណាស់អីឡងពីផ្លែហើយប៉ិនប៉ិនភ្លើហើយត្រៃខពីកំប៉ុងហើយមួយឆ្នាំពេញទាំងអស់ពូហើយនិយាយពីជ្រុំប្រហុកអីម៉ែអែមកនិយាយពីថាហើយញុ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 ដាក់មកភ្លក់ឆ្ងាញ់គ្មានសល់ទេនិយាយទៅអត់សល់ទេនេះមិនដូចញុំឯងឆ្លោះស៊ីមកកើតណាអេចេះមកចប់បុះលោកមានល្ងងទេព្រះអង្គគ្រូនឹងមិនចេះទេលោកអ្នកដើររៀនធ្លាប់ចេះទាំងអស់ហ្នឹងហើយដល់វេនវេនដាំបាយមកវេនពីរអង្គដល់ឲ្យវាអត់មានអុសហ្នឹងអស់ដល់វេនដាំម្ដងម្ដងចេះគិតតែអញហើយទាំងបានអុសឯណាហើយគ្រូសង្ឃាចនោះក៏សាហាវដែរបើអាត្មាស្អប់លេងនិយាយរហូតដល់ឡូវសឹកឲ្យអត់និយាយរហូតទៀតអាត្មាស្អប់ហ្នឹងព្រោះធ្លាប់ធ្វើបាបយើងបើគ្រូសង្ឃាចយល់ថ្ងៃអត់អីទេល្អទេបើគ្រូសង្ឃាចមុនអាត្មាស្អប់អត់និយាយរហូតអត់មានចេះចាត់ចែងរៀបចំអុសអីឲ្យកូនចៅអត់ទេឲ្យតែវេនគ្នាដាំបាយម្ដងម្ដងពីរអង្គដើររោអស់អាត្មាមិនដឹងទៅរយណាសាលាឆាន់យើងជាងឈើវារៀងពុកពុកមើលឆ្វេងមើលស្ដាំមករវែមួយមកដោយពីរស្លឹកឆ្អិនដៃពីរឆ្នាំកុំចេះតែហ៊ានអូនណាហើយគេចេះឆ្ងល់ជួយគ្មានអូនពួកនេះដាំបាយឆ្អិនដែរវៃគេថាស្គួតខ្វះទៅអស់ហកណូសាលាឆាន់ពុកពុកហ្នឹងមកជួយម្នាក់ព្រមសើចអានេះរឿងប៉ិតអាត្មាអត់ចេះនិយាយលេងទេពូវាអត់អស់មែនដឹងទៅរយណាសាលាឆានមើលលេចមើលកើតមកឲ្យគេឃើញថាយើងដាំបាយស៊ីបងអស់គ្នាហ្នឹងម៉ែម៉ាច់ជើងដោយមកពីស្លឹកឲ្យឆេះស្រួលណាសាលាឆាហ្នឹងបើមិនជឿខ្ញុំបាយសាដុតសាលាឆានមើលឆេះស្រួលឡើយអើយហត់ហ្នឹងអញ្ចឹងតើមិននិយាយលេងតើទេមើលមកយើងអាលទៅទៀតអឺម៉ោង4ហើយបានហើយនឹងគាត់ណាចុងក្រោយផ្ដាំផ្ញើញាតិញោមថាចូលរួមកសាងទាំងអស់គ្នាតិចក្តីច្រើនក្តីហើយកុំប្រកែរិះគុណអញ្ចឹងបាទអាត្មាខ្លះគេថាដឹកគុណអើយឲ្យគេរិះគុណទៅវាល្អអាអ្នករិះគុណលក្ខណៈស្ថាបនាគេមុននឹងរិះគុណគេថាខ្ញុំកណាសូមក្រាបថ្វាយបង្គំបដិជ្ជគុណជាទីគោរពខ្ញុំកណាសូមខមាទោសបដិជ្ជគុណទុកជាមុនអ្នកបដិជ្ជគុណមានការខ្វះខាតកន្លែងនេះខ្ញុំកណាសូមក្រៅរំលឹកឆាតមកប្រាវមកអានេះខមមិនចេញមកលោកនេះទេឈួតឈួតឈួតប៉ណ្ណាវាឈួតលើសយើងទៀតព្រោះវាដឹងឲ្យយើងឈួតវាមិនមើលយើងអាចឈួតហ្នឹងឃើញទេអាហ្នឹងរិះគុណដែរណាអាហ្នឹងស្ថាបនាដែរណាអាហ្នឹងជាន់បលិចនេះដូចនៅវត្តកម្មវិធីខ្លះជួលចុងភូមិមកស្លអាខ្លាហ្នឹងជួលអញ្ចឹងចេះជួលដែរស៊ីមកោស៊ីមកោបើអាហ្នឹងស៊ីច្រើនជាងគេហងហើយវាវិចទៀតអបអារបៀបធ្វើដោយលោកមិនដឹងរឿងនិយាយដើមលោកស្មារលោកមិនដឹងរឿងនិយាយដើមវិញហ្នឹងលោកឥឡូវអត់ខានតៃទៅចំនួនព្រះអឺបើគេនិយាយចំនួនព្រះស្លាប់អស់លីងហ្នឹងហើយចំនួនឥឡូវមានដូចចំនួនព្រះណាអញ្ចឹងបានថាយើងជួយកសាងទាំងអស់គ្នាសាមគ្គីទាំងអស់គ្នាហើយមនុស្សយើងបែកបាក់សាមគ្គីអស់ណាសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់
យើងត្រូវចេះស្រឡាញ់គ្នារាប់អានគ្នាអាណិតអាសូរគ្នាចេះចែករំលែកគ្នាដោយពេលនេះញាតិញោមមកជួយលោកប៉ុន្តែដល់លោកមានបានពេលខ្លះលោកសង្ឃហៈជួយញាតិញោមវិញដូចនៅស្រុងកោបរិយអាត្មាព្រះអង្គគ្រូអនុគុណប្រសងតាមវត្តចៅតិការហ្នឹងក្នុងមួយខែមាន2ដងអង្គប្រឡងទឹកត្រីទឹកស៊ីអ៊ីវត្រីខលុយគ្រូសាណាដែលខ្វះខាតដែលកូនបោះបង់ចោលដែលគ្មានអ្នកចិញ្ចឹមចាស់ជរាអីចឹងគឺលុយ60ម៉ឺន1លានអីអង្គ2 3ក្រុងអីចឹងហ្នឹងនេះលោកចេះធ្វើទានអីតើមិនមែនលោកមិនចេះហ្នឹងជួយគ្នាទៅវិញទៅមកចឹងទៅពេលលោកធ្វើបត់ពេលលោកមានកម្មវិធីញោមមកជួយលោកពេលលោកស្លាប់អីច្រឡំពេលញោមឯងស្លាប់វិញលោកទៅទេឲ្យចុះលោកស្លាប់នឹងខុសស្លាប់ដូចគ្នាហ្នឹងសើចអីយាយពេលថ្មិញលើដូចថ្មិញគោហាមាត់សើចបិទចិត្តទេយាយនេះមុខដូចព្រីងទុំដើមឆ្នាំឥឡូវប៉ុណ្ណេះចុះជប់ទេជប់ឯងតាំងតាំងយមមកដោចរួលខ្លួននេះអាផ្ដាសាយប៉ុណ្ណេះចុះញាតិញោមអើយសំខាន់តៃពីតោអាត្មាអស់កម្លាំងមកមើលផ្សល់មិញនេះឡងទួនខ្លួនអស់ញោមឆានមានបានណាមិញចូលហាងអរុនរះបបអស់មកកោបបបគ្រឿងត្រីបច្ចៈទៀតញោមបបគ្រឿងត្រីមកកោបមិនមែនមកចានទេណាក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 ណាដាក់ឲ្យមកកោបដាច់មិនដល់ពួកស្រីស្រីស្អាតស្អាតគេកេះគ្នាអាយដលអាយដលអាយដលហៅឲ្យអាយដលប៉ុណ្ណឹងឲ្យគិតលុយឯងអាយដលគេគិតលុយទេឯងអាយដលគេអត់មានខ្វះអីមរៀលតាមពិតគ្នាកូនចៅគេណាញោមចង់បានស្អីទេញាតិញោមឲ្យតែញោមបានសុខទៅអាត្មាថេកអស់ហើយលើប៉ុណ្ណេះចាស់ញាតិញោមណាលើលោកខ្វះខាតតណាក៏សូមអធិស្ឋានព្រោះដល់បោងរាប់បាតអីថែមទៀតអាត្មាចេញពីនេះទៅវិលទៅក្រុងភ្នំពេញបនលោកអ៊ូសាន់ណូសាគេនេះទេម៉ោង2នៅនឹងប៉ុន្តែមិញឃើញលោកអ៊ូចូលមើលខ្ញុំកណាសុំទេម៉ោងប្រហែលជា2កន្លះអីឲ្យបានខ្ញុំកណាទេទៅព្រោះម៉ោង4កណាទៅទេស្នាគេនៅចកាដូងកែងពេញវិស្ទះណាអញ្ចឹងសូមទូលប្រគេនដឹងហើយកណាឥឡូវសូមចូលរួមប៉ុណ្ណេះហើយលើលោះខ្វះខាតអីអធិស្ឋានផងញាតិញោមរបៀបធម្មសបាយផងហើយដាស់តឿនញាតិញោមឲ្យចេះសាមគ្គីកុំឲ្យចេះតរិះគុណពេកហ្នឹងហើយរិះគុណឲ្យធ្វើល្អអារិះគុណបានតែថាឲ្យអត់ធ្វើអានឹងគ្មានប្រយោជន៍ទេណែអញ្ចឹងអាងាយណាស់ត្រង់មាត់ថាលំបាកអស់ចាត្រង់ការប្រព្រឹត្តមាត់ថាណាថាអូយតាមពិតបើទៅវិញផ្លេតចេះចូលចេះចូលចេះចូលជាពិសេសញោមញោមអ្នកព្រៃវែងអាត្មាទៅទេសនៅមេសាងចេះញោមបនភូមិហ្នឹងនៅណាស់ម៉ាន់នេះទីនេះចិត្តនេះនេះនេះចិត្តចិត្តនេះចិត្តនេះម៉ែឲ្យ5រាប់គីឡូអីវិលមុខហ្នឹងវាអត់ដឹងអីខំសួរញោមញោមចិត្តដល់ហ្នឹងកូនណានេះទៅតាមនេះកើតវត្តទីនេះកើតវត្តគាត់ទីនេះ7គីឡូទៀតអាហ្នឹងម៉ាន់ទីនេះគាត់ទាំងកើតវត្តទីនេះដល់ម៉ាន់ទីគាត់ណាហ្នឹងចឹងឲ្យចុះមកមកវែងគាត់ទៅវាយណាទៅស្វាយស៊ីសុផុននោះអេញាតញោមព្រៃវែងខ្លាចមកអាត្មាចឹងមិនឯងញឹកទៀតអឺប៉ុន្តែសុបាយទៅខាងនឹងញាតញោមគាត់មិនច្រើនណាព្រៃវែងប៉ិនមិនសូវហ៊ានទៅប្រមាណទេញោមព្រោះតោងវែងសាមុនព្រោះម្ចាស់បនមិនឃើញមកវិញបដ ாய் ម្ចាស់បនគាត់ខំតាមតាមមកមិនបើឯង3 4ត្រឡប់ឲ្យប្រហែលនៅឃុំហ្នឹងមិនស្គាល់ភូមិខ្លួនឯងដឹងទៅផ្លូវណាឲ្យលោកអីគុណមកតាមបលាយបលាយបើឯណាអត់ស្អាបលាយទាំងអស់អាណាទៅតាមណាបើបលាយបលាយទាំងអស់
ឯងវិញត្រឡប់ត្រឡំត្រឡប់ត្រឡំត្រង់បានមុខម៉ែអញហ្នឹងអាទៅវិញដល់ទៅវិញគុណឿកណាសំវកឲ្យកណាលូនខ្លួនដែរនេះគុណត្រឡប់មកវិញមកញាតញោមមកចង់មើលមុខតាំងពីស្វាយរៀងតើគ្មានមុខម៉ែអាត្មានៅហ្នឹងឯងទៅអបអាលបៀបនៅត្រឡប់លិនបលាយបលាយបលាយមកកណូមនឹងបលាយណាអីដូគ្មាននេះបាទជួបមុខអុយផ្ទះហើយដល់ចេញបោលឿងអីបាទហ្នឹងហ្នឹងឯងប្រាប់ច្បាស់បើអត់ចេះអសរនឹងឥឡូវប៉ុណ្ណេះចុះហើយសូមប្រគេនបុណ្យកណាមចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់ញាតិញោមគ្រប់គ្នាអនុមោទនា